ព្រះមិត្តទស្សនិកជនជាទីមេត្រីជាបន្តសូមរីករាយទស្សនាសាច់ឬកំ pl ែងខ្លីមួយរឿងដែលមានចំណងជើងថាទ្របខ្ចីសូមអញ្ជើញទស្សនាដូចតទៅបាទតែទៅបងញោមទៀតហ្នឹងណាតែលួយពួកឯងហ៎ថៃថៃឲ្យឯងមកធ្វើឯងយកអញ្ញាធ្វើឲ្យបងយកថៃញ៉ាំថៃញ៉ាំអឺទីងថៃញ៉ាំទីងទីណៃមកកោបបអីយ៉ាងនេះបងណោចង់ស្អីនេះបងណោអត់វាទេមកគ្រីវអស់ហើយតែកោឈីទៅបងកោទៅនេះឡាងណៃអេញ៉ាំកូនជុំជីសាបងអូនណាប៉ាកូនណាញ៉ាំញ៉ាំនំកូនណាញ៉ាំនំកូនណាកូនបើណាអឺញ៉ាំណែអញក៏មានឈីដែរបងកូនបងកូនណាញ៉ាំកូនណាអូអត់ឲ្យញុំឈីផងអឺអញក៏មានឈីដែរណែឲ្យបងមួយឲ្យបងមួយណែបងមួយណែណែកាណែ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 អាវាអត់មានឈីអាមកកូនបើមកកូនបើអឺកូនបើអញគេញ៉ាំកូនណាអឺកូនមើលណាប់ណាប់កូនពើអញអញបានឈីហ៎បានឈីហ៎ហ៎អញបានឈីហ៎ឈីហ៎ណាណាបងអូនខ្លះណាបងអូនខ្លះអានេះអានេះទៅវាយមកនេះឲ្យកោចាប់ជើងអានេះទៅវាយបងអញអោកោចាប់ជើងខ្ញុំចុកនំមួយថ្ងៃហើយហើយធ្វើបងអូនបងអូនយំអាណាបងអូនណាបងអូនខ្លះទៅណាអានេះទៅវាយអូនអានេះទៅវាយអូនឲ្យអានេះទៅវាយអូននេះនេះបើអានេះវាយមែនអានេះទៅវាយដាក់វាដាក់វាដាក់វាដាក់អត់ទេអញ្ចឹងដាក់វាមិនដាច់តើអញ្ចឹងធាក់វាមកជើងខ្ញុំកណ្ដាលមុខធាក់វាមកជើងអាហ្នឹងឲ្យបងអូនណាបងអូនអញ្ចឹងហក់ធាក់ប៉ាប៉ាណាបងអូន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 ណានេះអញ្ចឹងហក់ធាក់ខ្ញុំកណ្ដាលមុខមកជើងធ្វើតាមចិត្តតកូនបើរេមានបាយវាយបាយវាយមិនអូនអត់បានស្ដោះហងមកដាក់មកបាយកូនអញ្ចឹងអូនអញអូនអញចង់ធាក់មកជើងមែនប្រោះសមុទ្រដល់បាត់ជើងមកមកធាក់អីតែចាពីនេះមានបាយមានបាយកូនអត់កូនបាយនឹងអូនណាបាយកូនមានបាយដែរបាត់ប៉ះមកដៃផងអត់មានបាយទៀតទេអូអូអឺត្រាក់ទៅនេះនេះអានេះទៅបាយអូនណែបាយអូនដល់មកដល់មកដល់មកត្រោះសមុទ្រមែនទេយីធ្វើតែកាយវិការបាត់ហើយលេងបាល់ទាំងត្រីលអញ្ចឹងបាច់ស្ដោះសមុទ្រដែរប្រមនុស្សមកដៃមកណាពូណាពូរៀបសួរពូពូណាក៏ណាសួរពូសាទុកសាទុកពូពូទៅណាបងទៅរសេងទៅមកឯងទៅវត្តផ្លិតបងបងប្អូនទៅលេងក្រោយតបងប្អូនលេងក្រោយពូនិយាយកាន់ងារមែនទេតបងប្អូនលេងក្រោយចង់ទៅលេងស្រះទឹកមុខបាទយកលោកងាប់លើឲ្យមកអូយអូយបាបាយអូយវាកណ្ដាច់អូនទៀតអីគ្រាសោះគ្រាសោះហ្នឹងដល់មកដល់មកបោចបោចចឹងហើយអាយតាគាត់ថតអោចៃវ៉ាយ៉ាប់តាចេញទៅទៅវត្តហ្នឹងបងប៉ាប៉ាដល់មកទៀតជីជីគាត់ជីចង់ស្ដាប់មួយទៀតបាទបាទបាទ
សំស្ដាប់មួយទៀតមកពូអរេក្នុងនោះបងអូនទៅខាងត្រឹមអូនទៅអស់ពីអត់នាំអូនទៅអូនអត់ទៅឯងប៉ាប៉ាវាអត់នាំអូនទៅដល់មកប៉ាពូពូវាយប៉ាឲ្យមកហើយហើយមកបងចេញម៉ូតូតិចមើលបងហេហេហេអត់ចុះចេញម៉ូតូរ៉េរ៉េចេញទៅទៅគាត់ផ្លែតបងអញទៅទៅញ៉ៃទៅសេរកាទេខ្ចីទៅខូចខាត់ដល់ហើយគ្មានលុយសងអញទេមើលម៉ូតូឪគាត់ជាប់រវល់ថាឪផ្សេងបងឯងជិះលើដល់អូសាក់ទៅមកចុះខ្ញុំមិនច្រងក្បាលចេះបងអត់ទេខ្ចីម៉ូតូមកផ្លែអូឯងចេះរកស៊ីខ្លួនឯងទិញតាមមកចេះអញមិនចង់អារបស់ខ្ចីតែខ្ចីទៅវាខូចវាខាតអីគេអ្ហាហាវាមករកខ្ចីម៉ូតូឯងមើលឲ្យវាខ្លួនមួយដែរគាត់ម៉ូតូមួយមានលុយទិញជិះហ៎យល់មែនទេខ្ញុំរងរ៉ៃនៅមួយឪខ្ញុំរកស៊ីបានតិចតួចជូនឪហើយដល់ពេលមានលុយណាទិញម៉ូតូហើយឆៃទៅច្រឡំបុកគេប៉ះគេអីទៅអញទៅបាក់ភ្នែកឲ្យជីមានបងប្អូនឯងបកកើតហ្នឹងបងប្អូនឯងហ្នឹងឲ្យមកឲ្យបងប្អូនឲ្យប្អូនខ្ចីទៅសាច់ឯងតាកូនវាខ្ចីទៅបើទៅជីប៉ះគេប៉ះឯងអញ្ចឹងព្រលីចាប់ព្រលីឥឡូវខ្ញុំសួរខ្ញុំជីមិនទៅបុកងក់គ្រាគេមិនអានហើយអត់ទេអញស្អីអញកុំកុំមិនថាមិនឲ្យថាមិនឲ្យមកទៅមិនចាំនិយាយថាខ្ញុំជីគ្រោះថ្នាក់ទេចង់ឲ្យរាប់គ្នាមុខគ្នាត្រង់ឲ្យកុំខ្ចីរបស់គ្នាជីឲ្យតែខ្ចីទៅប៉ះពីអីខូចសាច់សាច់ណែណែតោងសុកទៅមួយឲ្យវាទៅកូនអីឲ្យយកទៅទៅឧទោអាណាលួចស៊ីគ្រឿងពីណាបណៃមកណាស្អីវាយកជីទៅមកវិញខ្ញុំខែកឃើញតែអត់ឃើញមានគ្រឿងខ្ញុំថាវាអាចារ្យបងប្អូនមុខគ្នាមិនត្រង់ពូជទៅមួយមែនទេអត់ខ្ចីជីមកផ្លែសោះខ្ចីអត់អត់តាមមកណែអាណិតអញផងអាណិតអញផងអើយអូបើខ្ចីពឹងម្ដងមកយាមឯងឲ្យវាអត់ទេអត់ទេតែខ្ចីធ្លាប់ហើយចេះរត់ខ្ចីអត់ទៅខ្ញុំធ្វើថោកមកវាអើមកបងប្អូនធ្វើបងគេគាត់អំតោខ្ចីជីផ្លែបានឯងខ្ចីទៅវាខូចនោះមានរឿងមកឧទាហរណ៍ឥឡូវបងប្អូនឯងខ្ចីមិនបានឲ្យខ្ចីដាក់ផ្សេងគេគេកាន់តែលេងឲ្យគិតនោះហ្នឹងរឿងរបស់ឯងអញមិនដឹងឯងនៅអំតោឯងឲ្យខ្ចីណែគេស្ដាប់មកគេខ្មាស់គេអត់គេថាបងប្អូនបងប្អូនខាងប្រពន្ធគាត់ខ្ចីបានឆៃបានណាបងប្អូនថាគេចេញបានអើឯងចាឲ្យវាទំនើងខ្ចីបានហ្នឹងឯងក្រោយវាអត់មានលុយសំលុយទិញខ្លួនឯងទេខ្ញុំអត់ខ្ចីខ្ញុំខឹងខ្លាំងទៅចុះឥឡូវនេះខ្ញុំឆៃម៉ូតូមកឯងដើម្បីទៅរកស៊ីបានមិនទិញម៉ូតូអត់ទេទេអត់ខ្ញុំអត់ចង់ឆៃមកឯងមកជីវិតទេម៉ូតូឯងសុខចិត្តឲ្យមន់ជិះចាំដាច់ពីប្អូនមែនអានេះអើឲ្យវាដឹងឲ្យវាចេះដឹងមើលមើលស្អត់សំមត់បាច់គាត់គេបាយបន្ទប់លើនឹងបងទឹកមាត់ស្លេចក់ប្រៃភ្លឺអញ្ចឹងអរេអត់ដល់ខ្ចីហ៎ហើយក៏ចិត្តដាច់ទីវាមែននេះទៅទៅកុំនិយាយមកច្រើនអញអត់ចង់ទៅវត្តទេដល់ដល់ហើយចិត្តអាក្រក់ដល់បងប្អូនអញ្ចឹងទៀតពូតែចិត្តវាមិនបានចាំតោចាំតោមកចាំមើលទៅអឺឯងទឹកខ្ចីទៅនាំខោយអីចេះមើលប៉ះនិយាយប៉ះចាំមើលថាទៅស្រួលស្រួលកាត់កោចចោលមកពូចហើយគេណាគេទៅអាគេអានោះចិត្តអាក្រក់ណាស់ប្រយ័ត្នតែវាកាត់កាអញជាតិឯងរឿងបាក់ឲ្យវាសងក្តៅចិត្តស្អីស្មាម៉ៃដកមិនខំដកតាមហើយម៉ៃថៃទៀតហើយនេះដកស្មាអញហ្នឹងអាប្រអីបានចេះដកតាមអញហ្នឹងអញធ្វើអញ្ចឹងដល់បែបវាធូរទ្រូងអញខឹងឲ្យឯងខ្លាំងណាចាំបានចេញផ្សែងម៉ែអញខំខ្លាំងណាខឹងឲ្យរឿងអីទៀតហើយខ្លួនតែខឹងរាល់ថ្ងៃអត់ចាំមកនិយាយគ្នាឲ្យដឹងច្បាស់លាស់ម្ដងម៉ែអណិតអើយអណិតអើយម៉ែងាប់បែអើងាប់ហ្មងអើមិនហៅអញទេអញប្រាប់ឯងតែមិន
ញ័យរអញមុនអញខ្ពើមញ័យរមកអញដាក់ចូលក្នុងដីហ្មងទៅណាតណីខាងនេះម៉ែខាងនេះឪចាប់ម៉ែឯងទៅថាអញអត់ស្ដីអត់លូកអត់លាន់រឿងនឹងនេះអញប្រាប់ទៅហើយម៉ែម៉ែឪថាអត់ស្ដីអត់លូកម៉ែឯងទៀតទេប្រាប់ទៅវិញថាអញខ្ពើមអញខ្ពើមអញចង់ទៅទាត់មកម៉ងឲ្យឪម៉ែថាចេះអញខ្ពើមអញចង់តែទាត់គាត់ថាចឹងប្រាប់ទៅវិញថាអញមិនឲ្យទាត់ទេអញមិនឲ្យទាត់ទេបើមិនឲ្យអញទាត់អញខោកបើមិនឲ្យអញទាត់អញខោកអូសំទោសអើធ្វើរ៉ាតាម៉ែឥឡូវអញនិយាយឲ្យអញលាហើយលាហើយចាញ់ចាក់ពីផ្ទះពីតំណុំអញទៅបួសធោះបួសអាយឃើញអញឆ្លៀកសនេះម៉ែម៉ែឥឡូវឲ្យទៅបួសឲ្យណាអញហើយរបស់ម៉ែឯងរបស់កូនរបស់អីក៏ដោយអញអត់ប៉ះពាល់ទេអញយកទៅទ្របអញទៅទេនិយាយហើយចំលាទៅបួសនឹងទៅបួសវត្តណាហើយអត់មានវត្តមានវាទេទៅព្រៃភ្នំហ្មងទៅព្រៃភ្នំទៅឥឡូវបើដាច់ចិត្តពីខ្ញុំមកខ្ញុំប្រាប់ឯងណាបើឯងដាច់ចិត្តថាទៅបួសនៅព្រៃមែនខ្ញុំប្រាប់មួយម៉ាត់ទ្របសម្បត្តិខ្ញុំទាំងបំលមានទុកឲ្យខ្ញុំទាំងអស់ចុះតែខ្លួនតាទេទៅយកតែទ្របបោះឯងហ្នឹងដាប់ឲ្យច្បាស់ខ្ញុំចាប់ដៃឯងអូស៊ីពិបាកដៃទៅទេបានដល់ប៉ុណ្ណេះរបស់ណាដែលជិះទ្របខ្ញុំមកខ្ញុំយករបស់ណាដែលជិះទ្របឯងខ្ញុំមិនប៉ះពាល់ដាច់ខាតនិយាយឲ្យចំដាក់ទ្របចំមកយកទៅទ្របគាត់ក៏ទាទ្របគាត់ហើយទ្របឯងនៅណាមិនបានយកដាក់ចូលមកទ្របនេះណាក៏ថាអត់តែទ្របគាត់ជិះបែកឯងទៅទ្របអញស្អីគេអញចូលក្នុងបាវហ្នឹងហ្នឹងហើយចូលមកអញលីយកទៅមកមួយហ្នឹងរបស់អញរបស់សំខាន់អញចូលមិនបានអូចេះណាអាចចាក់កូននោះអើកូនធំធំហើយចាប់ដៃនេះរោស៊ីបតោអញដឹងទេចេះណាចូលមកចូលទ្របហ៎សោកតាចូលតាទ្របអញចាំឲ្យឯងទៅទៅអីបើយកម៉ែទៅតាមដដែលហ្នឹងហើយប្តីប្រពន្ធអញដែរចូលគ្នារួចទេមិនគាត់និយាយអូម៉ែមកចៃអូនថៃកូនកូនកូនអូយអបែអូយមកនេះអេវាថៃកូនអូយគេវាយអំណើនេះមកចេះនេះអូយកូនថៃអូអាណាម៉ានេះម៉ែនេះអីអត់មុខអូរួចម៉ែម៉ែអូយបាយភ្នែកកូនមិនមិនមិនថៃក្រុមម៉ាគេក្រុមម៉ាគេវាយញោអូយអោអោវាយតាគេអាមនអាណាអាណាងអាណប់អូអាណប់អូវាអាណប់អាណប់ដាក់វាយញោមប៉ឹងអញប៉ឹងណែណែណែខ្ញុំអាចមកសួរមកច្បាស់សិនខ្ញុំអាចប៉ឹងទេមកកូនបោកបាល់ប៉ុនភ្នំតមៅមើលមើលមើលឡាញ់អូបោកខាងនេះឡោមើលអូយប៉ឹងប៉ឹងអញប៉ឹងប៉ឹងអាណែអាណប់ប៉ឹងឡើងដល់ណាក៏ឡើងនេះសំខាន់ប៉ះបុលកូនអញសាច់ឈាមអញប៉ឹងវាយឥឡូវនេះវាដាញ់វាយខ្ញុំមិនដឹងឥឡូវឥឡូវឥឡូវអាខ្លះប្រាប់ប្រាប់ប្រាប់ឈ្មោះប៉ាប្រាប់ឈ្មោះអើប្រាប់ឈ្មោះអើអូសាប់ប្រាប់ឈ្មោះប៉ាអាមុនអាមុនអាណាអាណាអាណាអាណប់អើវាអើវាកូនតណប់លុបវិញអើអើយអើយអើយមួយអានរឿងតោះតោះឯងឯងហេហើយមកបាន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 វាយចាស់ហើយវាយករឿងស្អីវាយកស្អីវាយដើមត្នោតព្រះយកដើមត្នោតវាយវាលីដើមត្នោតវាយខ្លួនឯងដើមត្នោតពីរអោបមកអូឯងដើមត្នោតពីរអោបលើកមកវាយមែនអត់ទេខ្ញុំរត់បុកអូ
កូនហើយគាត់ឯងរត់បុកហ្នឹងវាដេញវាយញោមខ្ញុំរត់លឿនជាងវាខ្ញុំបុកដើមដោច្រឡប់ហ្មងនេះអីបើរត់បុកខ្លួនឯងថាគេនឹងលើកដើមថ្នោតវាយអ៊ីងគេនឹងមិនវាដេញវាយបើអត់ដេញវាយខ្ញុំបុកដើមណោតចាអូយខូចអញកូនឯងខូចដែរហើយដល់ចឹងអញនិយាយលេងចាញ់ហ្មងអូឯងនិយាយអត់ចាញ់ខ្ញុំពីឈឺកណាអាបងឯងធ្វើម៉េចចោះកុំផ្ដឹងគេផ្ដឹងផ្ដឹងផ្ដឹងទៅណោតដើមថ្នោតឲ្យដើមបុកបាក់ខ្លួនឯងដឹងដើមណោតទៅអូកាប់យកដើមណោតយកធ្វើទូកអីអត់មានទេអត់មានគេឡើយគេអបរិយអត់មានមកកាប់ដើមណោតធ្វើអីឯងទូកឥឡូវអញទៅហើយហ៎ទៅណាទៀតឯងទៅណាអញទៅណាទៅអើអញទៅណាអញទៅហើយអញទៅបួសទៅអាហើយនិយាយរឿងទ្រព្យសម្បត្តិនៅពិសេសម៉ូតូមួយផងអញទុកឲ្យស្រួលប្រាប់ឲ្យហើយអើអញទៅណានៅនោះសិនហើយអើអញទៅណាញ៉ាប់បញ្ញាប់ឪនេះវ៉ៃចង់ទៅណាអញទៅបួសហីទៅបួសខ្ញុំនៅមួយណាគេនៅមួយប្តីពុនហើយទៅអីប្តីពុនខ្ញុំប្អូនសោះអើប្អូនណាច្រឡំយូឪមេឃហើយចាគូចាដូចគូតើបានហើយមិនបាច់ទៅបួសអីទេខ្ញុំឈប់ខឹងឯងហើយណាចាំមិនទៅឈប់ខឹងឯងលោកខ្ញុំដឹកឲ្យឯងដើរលេងមកជុំហ្មងតើខ្ញុំទៅមួយហ្នឹងឯងតាមកយើងណែតែដប់ឲ្យឯងទៅដើរលេងស្រួលបួសវើយមកអីហ្នឹងទុកជីកទៅវត្តឯងជីកលេងខូចណាកូនអីខ្ញុំស្រឡាញ់ឲ្យឯងវិញខ្ញុំហោះដើរលេងមកជុំមិនស្រឡាញ់ណាអើក្រោតមែនតើណាមែនតើណាអូដើរលេងអូអញយអញពុកមួម៉ៅឲ្យមើលបងអញណាចៃមិនទូគាត់ជិះបានអីណាអីគេបងអញហ្នឹងអើបងប្អូនគ្នាបកកើតឲ្យគាត់ចៃមិនទូជិះបំភ្លេចចៃមិនបានឲ្យធូររុកធូរភៀធូរអញណាយករបស់គាត់ទៅបំផ្លាញណាពីមិនដែរបងបងអាណាថោកទៀមម៉ាអើបងថាណាអូចៃមិនទូចៃមិនបានអើមិនទូអញទៅណាមានទៅណាអញត្រូវដឹកអូនអើអញទៅវត្តឡើងអើយអឺមើលអូនឯងទៅទៅបួសនឹងព្រៃសោះសៅនឹងអញមកទៅវត្តដើរទៅទៅដើរបានប៉ុនចាំងជិះម៉ូតូហ្នឹងអញលក់គោខំប្រពេញទិញម៉ូតូនឹងជិះទៅវត្តទៅវាមែនជិះមែនយកទៅលក់នៅយកជិះទៅឯងគូម្លេះម្លេះដើរទៅអើហើយដូចតែអញដែរទៅពួកម៉ាក់ស្លាប់រស់អូនឯងមិនបានបើពួកម៉ាក់ខ្ញុំទេហើយបើចាត់តែខូចទៅខូចខាតអញអនសងនិយាយហើយណែអរអរអរម៉ាក់អើមើលមុខខ្ញុំច្បាស់អញរាប់អោនយឹតមិត្តអីមើលអោហីមើលអោអញតែខូចទៅអញរឹកមកប្រាប់អញហើយអញក៏ឲ្យមើលមុខអញតិចរៀនមើលអោអញហើយអញដឹងទេអញមានដៅអឺឯងហើយអញចេញផ្លិតហើយជីមតោអាចាក់សាំងមកឲ្យគឺអាចជីមដំដល់ចាក់ទេហ่าអញស្មានតែមតោអាចាក់ទឹកតាសាំងពេញពេញមកវិញអោអងសាំងអោអញខ្លាញ់ណាស់មតោណាអាចាអាស្លាញ់អញហ្នឹងចុះហើយជីស្រួលណាបងអញដប់ឯងហើយជីកង់ទៅក្រោមកុំជីកង់ឡើងលើអូហ៎ឯតាណាតាណាអាចអញដែររកស៊ីអីកៅដៅលេងហ่าជិតជិតបានណាអើយនេះឯងមើលអឡូខ្ញុំណាគេបាទខ្ញុំហ្នឹងណាគេអឡូខ្ញុំហ្នឹងហើយអូមកខ្ញុំហែមែនទេបងច្រឡំលេខទេខ្ញុំមែនខ្ញុំទេដល់ខ្ញុំណាគេបាទអីមិនទេដៃចង់ឲ្យគ្រឹកខោហ៎ធ្វើអញ្ចឹងបានគេហៅថាសងសាគ្នាសងសាឈួតអីពួកម៉ាក់អូយពួកម៉ាក់ស្អីមិត្តភក្តិធ្វើលើអញឯនោះឯហ្នឹងចូលស្ដីហើយ
ថ្ងៃស្រឡាញ់អានេះពូម៉ាក់មួយដែរអើយពូម៉ាក់ហើយទៀនក្បាលអាចដាក់ចេះទៅពូម៉ាក់អានេះឯងត្រូវស្អីអ្នកអញចិត្តចូលស្ដីហើយណាអញ្ចឹងហេហ៎ហើយបានគ្នាយូរហ៎ចុះមកអញទៅអាពូម៉ាក់ហ៎ម៉ាក់អញនិយាយថាស្រឡាញ់គ្នាយូរហ៎ស្រឡាញ់យូរហ៎អញ្ចឹងអឺមើលកាងកាលឯងចង់ដឹងអត់អញថើបឲ្យមើលថើបអាក្បាលមៃក្រូឡើយហ្នឹងអាសម្លាញ់ហ៎សុខសบายអូសុខបាយនេះសម្លាញ់អើយអាអាពូម៉ាក់ពេលទៅឯងចុះឡើងមកជីមតុបពេលថ្ងៃបាក់ភ្លឹងបលីចាំបាត់ទៅបាត់ភ្លឹងអានេះអានេះគុយមុខហ៎យេភីភីនេះអញចេញតុបគេតែផ្លែតណាអាយុភីជីជាប់បងជីជាប់ឥឡូវខ្ញុំជីមិនឡើងមកអេភីឡើងមកបងឯងឲ្យយំតុបឲ្យមកឡើងមុខទេឯងជីមតុបចឹងអញមកញ៉ោឡូវអានទៀតហេឯងគុយមតុបតែមុខទៅនោះក្រោមលើឯងជីមកជីអាស្រួតមកតុបតុបជួយមុនឡើងមុនអើហេឡើងមុនណាអានេះខ្ញុំជីមុនខ្ញុំស្រីមុនឡើងទេហេអញនេះអញឯងភ្លើចឹងឯងរហូតអញដងឯងគួយក្រោយអញអាសម្លាញ់ជីក្រោយគេតាអាមសម្លាញ់ជីក្រោយគេតាអញចុះហើយក៏មកមកអញជិះចឹងបានអីជិះបានតាអត់ពភ្លើងចឹងកភិមចាស់វិញភិមចាស់វិញអញជិះចឹងណាណាបងបងអ្នកបើកបងចាំបានបងចាំបានមកគេជីមកមកលេងម៉ូតូហោអញដឹងចុំពួកអានេះស្គួតទេអើយលើជើងចុំចុំមិនមកចាំអញគុយណាឯងចុះសិនឯងចុះសិនអូនចុះសិនឯងរហូតអញដងបានអញវិញបងឲ្យគាត់តើឡើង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 មកឡើងមកឡើងឡើងឡើងបើកបើកចុំយើងវាសាប់បើកជាងគេពួកឯងសាប់បើកអញបើកទៅកភីមអង្គុយមុខអញទៅទៅឯងលុយមកឡើងបើកមកបើកអើអញឡើងអើឯងចោលចូលមកចុះអញជីនេះចូលទៅណូអញគាត់ចេះឲ្យឡើងមុខមកចុំចុំឯងក៏ខ្វះឯងជីអាជីទៅស្ទប់នេះឡើងបើកបានមកមើលឯងវាយទៅបើកម៉ងម៉ងអាមិញអូនអ្នកឡើងវិញអីមកអូនជីខាងមុខនេះអូនអ្នកឡើងឌិនហែងរិនក្បាលពីក្រោយលើនោះធ្លាយកង់ម៉ូតូគេឡើយឌិនមកចុះតិចមកចុះឡើងចុះកាភីអញបើកវិញអញបើកវិញអញបើកឯគួយក្រោយក៏បើកក៏បើកបងបើកមកឯទុកឲ្យជាប់បើកបើកបើកចុំតបបើកបើកបើកអញបើកអញចិត្តគួយមុខឯងហេអញគួយមុខឯងវិញហេអត់ទេឯងបើកអាគ្រឿងឯងបើកទៅវិញក៏មិនមកអីតោឯងឆេងទេមកខ្ញុំបើកវិញបងបើកឯងជាអញអត់ទេឲ្យភីមបើកភីមស្រីបើកម្នាក់ឯងបានអើខ្ញុំអាយហេនោះខ្ញុំបើកបើកអូបំតោមកឯងធ្ងន់ណាស់ល្អលហ៎នេះទៅផោះឡើយចាំម៉េចណាយ៉ាអាយចាញ់ពីអរងជិះណាយ៉ាដល់វិឈ្នះអស់ហើយវិញអាយចាញ់អីមិញណាបោះអញចាញ់អីលេងមកណែអើសុំអេចាញ់អីចាញ់អញចាញ់ក្រោយគេអញជិះរៀនកញ្ញោផែតាហេងឡើងមកលឿនអូឡើងលឿនទៅឡើងអញទេប្រាប់ឪកភីមហេម៉ាក់ហៅឡូតាម៉ាត់តាម៉ាត់យកលខោនហ្នឹងហីហីស្អីគេមើលកភីមបដើប្រុសម្ដងពីរអញទេប្រាប់អានេះវ៉ៃស៊ីងកើតទុកចិត្តគេស៊ីហ្វាយមិនចេះប្រាប់ឲ្យវាចេះមិនអាហ៎
តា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 មកមកមកអាចងល់អីនេះអីគេអាចចោលផ្លែចោលផ្លែអាចចោលផ្លែរ៉ាញ់ហើយហេម៉ូតូជាប់លេខកំលែងសើញតិចម៉ាំងព្រុបបុកចាក់ផ្លេងចំចំវ៉ាអាចសងសាអានេះនឹកមកចាអញឃើញនឹងគួយស្និតដល់ហើយថយមួយបងឯងទេអាចចូលឡើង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 បើឡើងទៅឡើងទៅជីជីអាប្រើពូចង្អៀតគួយចង់ទៀតជីចង់ឯងមកមកជីកថាចេះមកអើវាចេះមានអញគួយចេះវិញស្លំអញបដួលម៉ូតូងាប់ទាំងអស់គ្នាឡើយចាំមកកែកែតិចអស់ហើយមកជីសួរមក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 ដល់លេខនេះអើឡើងក្នុងទៅឡើងទៅទៅជីណៃឡើងក៏បានណៃដឹងហ៎ว่าណាជីជីតោះកភិមតើវិញតើណាទៅទេអាសម្លាញ់ជីឯងអើយពួកឯងអើយមកមកឡើងមកជីសួរបងមើលដើមគ្នាម្នាក់អ្នកគ្រាន់ជីម៉ូតូជីកើតមកអើអញ្ចឹងញ៉ាំជីអានេះវារោរោប្លង់វាឃើញអត់វាមែនជីអើយហេហើយមកទឹកខន់មកគាត់ទៅវាវាសំខាន់យើងមានតែប៉ុនមានតែកសល់នឹងហើយតែគាត់ទៅបានទៅអើយចាតិចអលីតិចហេបងអាចជិះចឹងហីអូយម៉ូតូអាចតាអូយអាយអូយអំតោះអំតោះម៉ៃបាក់ជិះណអមអើយក៏រឹងអើយរឹងអំតោះអំតោះអមឯងនេះទល់ខាងនេះអមនេះខ្ញុំនេះដាក់គូអញ្ញាស្អីគេអីស្អីគេនោះអើយបងបងអាចចាញ់ម៉ូតូមែនតិចអស់លីងអាចអត់យោអាចអត់យោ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 ហើយថៃថៃតាឬអីដែលឯងខ្ចីម៉ូតូអាចមកជីគ្នា4 5នាក់អញ្ចឹងអូយសាក់សៀលោកអស់លីងតាតុងជីមិនដាច់សោះលន់កតាលន់ជែននេះលោកអើយចាំអត់ទាន់ជីផងអំមានលន់ជែនទៀតអត់ទេឡាអស់ម៉ូតូមានជែនយោឲ្យឯងស្រោតោអញមកអើអមអីមិនយកអត់ទេខ្ញុំមិនដឹងថាអត់ចៃខ្ញុំមិនតោអញស្រឡាញ់បោះគេគេស្រឡាញ់បោះគេយល់ទេកូនខ្ញុំទិញខ្ញុំជិះទៅអមដឹងដឹងហើយកូនឯងជិះមកបាទដាក់3 4នាក់ហើយដួលតបាត់តបាយនេះនេះរបកឆ្នាំបតោរបស់គេស្រឡាញ់ក៏រួតយើងឡើងយកអស់លីអាចរឹកអញ្ចឹងតែតែបងកូនឯងទៅខ្ចីម៉ូតូវាអត់ឲ្យកូនឯងយល់ទេខ្ចីរបស់គេទៅចេះថែរបស់គេដូចរបស់យើងដែរបានថ្ងៃក្រោយគេឲ្យយើងខ្ចីទៀតចុះខ្ញុំជិះមកវាសុំជិះខ្ញុំធ្វើម៉េចឲ្យបើទៅបើគ្មានបេះដូងគ្មានមនុស្សចេតនាហើយទុកគ្នាដើរយើងជិះម្នាក់ឯងចុះអើវាមិនដែរជិះធំតែ1 2នាក់ទៅមានអីនេះឡើង3 4នាក់ឯងខ្មួយឯងគិតមើលវាសុំអត់ហេអ៊ំអាងមានម៉ូតូថោកម៉េអ៊ំអេអាទិននិយាយធន់បើហើយតែឥឡូវអត់អីទេណាអាកន្លែងណារបោះលបាញ់ចាំខ្ញុំជួយបើប៉ះបើឲ្យបើណាកូនឯងឯងក្រោយឈប់ធ្វើអញ្ចឹងអត់គាត់ជិះតែគាត់មិនចាំម៉ូតូគាត់ប៉ះពោះគាត់តាតាជីបោះតាវិញហ្នឹងគាត់ជិះគាត់ខឹងកូនអញឲ្យវាខ្ចីណាទៅវិញមកសុំតោអមគាត់ទៅវិញចាំអត់ឬក្បែកសុំតោចាំ